សូត្រីដល់គ្នាថ្ងៃនេះយើងមកដឹងអំពីវីតាមីន C វិញម្ដងអញ្ចឹងមកខុសគ្នាពីវីតាមីន A ដែរវីតាមីន C គឺជាវីតាមីនមួយដែលលើកទឹកហើយវីតាមីន C នេះគេក៏អាចហៅឈ្មោះវាម្ដងមួយទៀតហៅថា កកកើតឆ្អឹងឬក៏ហៅថា ការសម្យោគប្រតិកម្មផ្សេងៗក្នុងស្រីរាងដូចជាវាធ្វើ vitamin chuối xem rùa tơ wing tam địa cam bông pin nhau vitamin C hai viên một nghìn bản tham tiết từ lơ antioxidant effect hai còn một nghìn phần hai từ lơ mentor iron metabolism cái pin nút chỉ bật sáng bia có ai chuối ở tập quán phim soi bao giới bằng can láng cái tập khang đôi chia viên bằng can nơi cam lần nơi y dễ ấm hai đằng cetro lên bò hai còn ព្រោះមានការសំយោគផងដែរនៅរូនត្រង់ស្មីតឆោផងដែរអញ្ចឹងនៅពេលដែរអ្នកជំងឺរបស់យើងនឹងខ្វះជាតិវីតាមីន C អ្នកជំងឺអាចលេចរោគសញ្ញាមួយចំនួនដូចជាឆ្អឹងរបស់គាត់ចាប់ផ្ដើមប្រែប្រួលរចនាសម្ព័ន្ធដោយសារតែខ្វះវីតាមីន C ជាអ្នក formation នៅឆ្អឹងរបស់គាត់ហើយក្រៅពីនោះក៏គាត់អាចមាននៅការបាក់ធ្មេញដោយសារតែបាត់បង់នៅកូឡាជែនformation ដោយសារតែខ្វះវីតាមីន C ហើយគាត់មានផងដែរនៅជំងឺស្លេកស្លាំងដោយសារខ្វះសារជាតិដែក